បាទបងប្អូនយើងបន្តចំណុចទី8ក្នុងការចំណុច12របស់ភាសាអង់គ្លេសបាទអញ្ចឹងចំណុចទី8យើងនិយាយអំពី past perfect continuous tense ទៅការបរិបូរកំពុងបន្តបាទចំណុចទី1 possessive structure ក្នុងសອບមាន subject បូក had បូក been បូក v1 v1 គឺសព្ទដើមបាទបូក identity ក្នុងទី2 negative structure ក្នុងបដិសេធមាន subject បូក had បូក not បូក been បូក v1 បូក ing ចំណុចទី3ក្នុងទី3 interrogative structure ក្នុងសំណួរ had បាទ had គឺជាមកពី have បាទវាគឺជាពាក្យសព្ទជំនួយបាទមួយកាតាឃ្លាសំណួរបូក subject បូក been បូក v1 បូក ing បាទបងប្អូនអរគុណសូមបញ្ជាក់បន្តិចបាទត្រង់នេះគ្រប់ទម្រង់នៃការកំពុងបន្តបាទការកំពុងបន្តគឺប្រើជាមួយនឹង verb to be ទាំងអស់បាទហើយបូកនឹងជាមួយនឹងគេសព្ទដើមបូកជាមួយនឹង ing បាទអាក្រោមគឺជានិយមន័យ past perfect continuous tense can be used to describe an ongoing action continuing to another point in the past បាទអតីតកាលបរិបូរបន្តត្រូវបានគេប្រើប្រាស់ដើម្បីពណ៌នាអំពីសកម្មភាពដែលកំពុងដំណើរការបន្តមកដល់ពេលមួយទៀតនៅក្នុងអតីតកាលនេះគឺជានិយមន័យបាទបន្តែក៏ថាយើងឲ្យដឹងទៅបន្តែមិនសូវជាប្រើប្រាស់ប៉ុន្មានទេបងប្អូនបាទចឹងការដែលយើងប្រើប្រាស់ច្រើនជាងគេគឺ present simple tense past simple tense present continuous tense បាទហើយយើងនិយាយជាប្រចាំថ្ងៃចឹងខាងក្រោមគឺជាឧទាហរណ៍ចំនួន3ប្រយោគបាទអូខេ I had been waiting for the bus for 2 hours before it arrived. I had not been working for a day before I quit. Had he been driving all day before he arrived? បាទចឹង past សូមបញ្ចប់ត្រឹមនេះបាទ past គឺមានចំនួន4បាទសូមបញ្ចប់ចំណុចទី9យើងនិយាយអំពី future ក៏មាន4ដែរបាទ4 3ដង12 present មាន4 past មាន4 future មាន4បាទចុងក្រោយគឺខ្ញុំសរុបបាទសរុបចូលគ្នាធ្វើវីដេអូបិទការទាំង12បាទអញ្ចឹងសូមអរគុណសូមជម្រាបលា